សូមជម្រាបសួរប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំសូមជូនមកនៅចំណេះដឹងល្អល្អពាក់ព័ន្ធជាមួយនឹងវិធីសាស្ត្រក្នុងការថែរក្សាស្បែកមុខរូបមន្តធម្មជាតិ3យ៉ាងជួយឲ្យស្បែកមុខកាន់តែសមមាត់រលូននិងក្មេងជាងវ័យបញ្ហាស្រស់ស្អាតដែលស្ត្រីសពថ្ងៃកំពុងតែប្រឈមមុខខ្លាំងជាងគេបំផុតគឺការកើតមុនជាប់មុខស្បែកស្រអាប់ស្បែកជ្រួញនិងឆាប់ចាស់ជាងមុនអាយុបញ្ហាទាំងនេះអាចដោះស្រាយបានប្រសិនបើអ្នកព្យាយាមអនុវត្តរូបមន្តបែបធម្មជាតិទាំង3យ៉ាងនេះឲ្យបានទៀងទាត់1ត្រសក់ក្រូចឆ្មាសុទ្ធសបាទសារធាតុប្រូតេអ៊ីននិងវីតាមីនដ៏សម្បូរបែបនៅក្នុងរបស់ទាំង3នេះអាចជួយកាត់បន្ថយភាពចាស់និងធ្វើឲ្យអ្នកមើលទៅកាន់តែក្មេងជាងវ័យក្នុងការធ្វើគ្មានពិបាកអ្វីនោះទេលោកអ្នកគ្រាន់តែយកត្រសក់មួយផ្លែហាន់ចំណិតចំណិតស្ដើងស្ដើងនិងក្រូចឆ្មាមួយផ្លែច្របាច់ចូលស្បាច់យកទឹករួចក្រឡុកលាយជាមួយគ្នានឹងសុទ្ធសមួយគ្រាប់ឲ្យខ្លាយទៅជាល្បាយខាប់ខាំបន្ទាប់មកលាបនៅនឹងផ្ទៃមុខហើយនឹងទុកឲ្យបានមួយរយៈ15នាទីទើបលាងសម្អាតចេញជាការស្រេច2ចេកទឹកដោះគោឆៅជាជាផ្លែឈើធម្មជាតិសម្បូរវីតាមីន A B C B6 និង E ដែលស្ត្រីគ្រប់រូបត្រូវចាំបាច់ចំណាយឯទឹកដោះគោវិញបំពេញជាតិទឹកនិងបង្កើតកោសិកាស្បែកឲ្យឆាប់លូតលាស់ថ្មីអ្នកអាចលាយរបស់ទាំងពីរមុខនេះបញ្ចូលគ្នាឲ្យសពដោយប្រើផ្លែចេក1ស្លាបព្រាបាយនិងទឹកដោះគោឆៅ1ស្លាបព្រាបាយដូចគ្នាបន្ទាប់មកអនុវត្តអពីងផ្ទៃមុខរយៈពេល15នាទីប៉ុន្តែលោកអ្នកអាចបន្ថែមទឹកខ្មេះបន្តិចប្រសិនបើអ្នកចង់រក្សាសំណើមនិងធ្វើឲ្យផ្ទៃមុខម៉ត់រលោងបីទឹកអង្ករទឹកដោះគោជូរទឹកកាកូឡាទឹកអង្ករអាចជួយព្យាបាលថ្នាំស្នាមជាំស្នាមជួយនិងស្នាមស្បែកឲ្យសទឹកដោះគោជូរជួយកាត់បន្ថយការកើតមុនហើយទឹកកាកូឡាជួយបន្ទន់ដល់ស្បែកនិងធ្វើឲ្យស្បែកភ្លឺថ្លាតាមបែបធម្មជាតិអ្នកគ្រាន់តែប្រើម្សៅអង្ករឆាលាយជាមួយនឹងទឹកដោះគោជូរព្រមទាំងទឹកកាកូឡាក្នុងបរិមាណ1ស្លាបព្រាបាយស្មើគ្នាអនុវត្តនៅលើផ្ទៃមុខរបស់អ្នកហើយម៉ាស្សាប្រមាណជា20ទៅ30នាទីសំលៀងចាំសម្អាតចេញសារធាតុផ្សំទាំង3នេះមានប្រសិទ្ធភាពបំផុតក្នុងការកាត់បន្ថយភាពចាស់បាត់មុនស្បែកមុខមាត់សររលោងជាពិសេសជួយឲ្យអ្នកមើលទៅក្មេងជាងវ័យដូច្នេះចំណេះដឹងនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវចំណេះដឹងថ្មីៗសូម Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងជម្រាបលា